ប្រទេសថៃជំរុញកិច្ចពិភាក្សាលើផែនការតបជួបផ្លូវដែរជាមួយនឹងផ្លូវរត់ភ្លើងលម្អឿនចិនឡាវដើម្បីកាត់បន្ថយថ្លៃដឹកជញ្ជូនប្រទេសថៃនិងឡាវកំពុងថឹតក្នុងកិច្ចពិភាក្សាអំពីសក្តានុពលនៃការតបជួបផ្លូវដែរចិនឡាវថៃដែលជាមជ្ឈម бай ដឹកជញ្ជូនដ៏សំខាន់មួយសម្រាប់ប្រទេសទាំងបី ក្នុងនោះអ្នកយកឋានដឹកជញ្ជូនផ្លូវដាច់ថាយអាងថាការតបភ្ជាប់នេះអាចកាត់បន្ថយថ្លៃដឹកជញ្ជូនទំនិញបានដល់ទៅ30%ទៅ50%ឯនោះក្នុងរយៈពេល3ទៅ5ឆ្នាំខាងមុខមែនទេទៅ ផ្លូវរត់ភ្លើងលបឿនលឿនចិនឡាវតម្លៃប្រមាណ6000លៀនដុល្លារអាមេរិកដែលបានបើកដំណើរការជាផ្លូវកាកាលពីចុងឆ្នាំ2021ហើយវាបានជំរុញការដឹកជញ្ជូនទំនិញនិងអ្នកដំណើរទៅមកប្រទេសចិនឡាវយ៉ាងខ្លាំង។ដែលមកឃើញអំពីសក្តានុពលនេះថៃដែលជាប្រទេសជាប់ភូមិផងរងជាមួយឡាវនោះបាននឹងក comp ខិតខំយ៉ាងខ្លាំងក្នុងការច្បាមយកប្រយោជន៍ពីមតិបាយដឹកជញ្ជូនមួយនេះ។ នឹងជំរុញការតបស្ចាត់ផ្លូវដៃរបស់ខ្លួនជាមួយនឹងផ្លូវរត់ភ្លើងលបื้นលឿនចិនឡាវដែរត្បិតថាប្រទេសចិនគឺជាទីផ្សារផលិតផលកសិកម្មដ៏ធំមួយរបស់ខ្លួនក្រុមកងារខេមប៊ុននៅត្រង់នេះដូចតាទៅលោកអតិភೂចត្រានុរោតអគ្គនាយករងនៃអគ្គនាយកដ្ឋានដឹកជញ្ជូនផ្លូវដែកនិងលោកកិតចល័ស្រីនុឆាតអគ្គនាយករងនៃអគ្គនាយកដ្ឋានកយរបស់ថៃបានធ្វើដំណើរទស្សនកិច្ចទៅកាន់ប្រទេសឡាវនាពេលថ្មីថ្មីនេះ តាមបីភិក្សាគ្នាអំពីការតបជອບផ្លូវដែករវាងប្រទេសថៃនិងផ្លូវរត់ផ្លើងលបឿនលឿនចិនឡាវដែលបានដាក់ឲ្យដំណើរការផ្លូវកាកាលពីចុងឆ្នាំ2021ក្រុមអ្នកជំនាញអះអាងថាបណ្ដាញផ្លូវដែកលបឿនលឿននេះនឹងត្រូវបានអភិវឌ្ឍជាមួយនឹងហេដ្ឋារចនាសម្ព័ន្ធដែលមានងារពេលបច្ចុប្បន្នឲ្យវានឹងផ្ដល់អត្ថប្រយោជន៍ទាំងសងខាំងរវាងប្រទេសថៃនិងប្រទេសជិតខាងគ្រាទាំងពីរគឺឡាវនិងប្រទេសចិនបើតាមប្រពន្ធទួលលេខពីរដ្ឋាភិបាលថៃបានឲ្យដឹងថា ពាណិជ្ជកម្មនាំចេញនាំចូលទំនិញនៅតាមបោះត្រួតពិនិត្យតាមច្រកព្រំដែនរវាងថៃនិងឡាវនៅក្នុងខេត្តនងខៃកាលពីឆ្នាំ2022មានដុលទៅប្រមាណ3000លានដុល្លារអាមេរិកបើទោះបីជាមានការរំខានដោយសារជំងឺកូវីដ19ក្តីប៉ុន្តែពាណិជ្ជកម្មតាមព្រំដែនរវាងប្រទេសថៃនិងឡាវនេះសមរេចបានកើនឡើងប្រមាណ40%បើធៀបនឹងឆ្នាំ2021រដ្ឋាភិបាលថៃបច្ចុប្បនកំពុងអភិវឌ្ឍស្ថានីយ៍ផ្លូវដីនៅខេត្តនងខៃ ដើម្បីខ្លាច់ជា mechanism ដលត្រួតពិនិត្យទํานេញសម្រាប់ការដឹកជញ្ជូនទํานេញឆ្លងដែននិងការតបជួបការដឹកជញ្ជូនទํานេញពីរថភ្លើងទៅកាន់ការដឹកជញ្ជូនទํานេញតាមផ្លូវគណលផងដែរតាមគោលដៅបណ្ដាយផ្លូវរថភ្លើងថៃឡាវនឹងបានប្រតិបត្តិការដឹកជញ្ជូនចំនួន14ខ្សែរថភ្លើងក្នុងមួយថ្ងៃហើយវាត្រូវបានរំពឹងថានឹងធានាការវិនិយោគបន្តបន្ថែមទៀតកាន់តែចរានឡើងផងដែរសូមបញ្ជាក់ថាអ្នកពេកគន្លងមក បាទទ <plane>. ោ <un sharing> ះប <un flags Blai management> ីជាមិនទាន់មានការតបជួបផ្លូវរត់ភ្លើងដោយផ្ទាល់ជាមួយនឹងផ្លូវរត់ភ្លើងលបឿនលឿនចិនឡាវក៏ពិតមែនប៉ុន្តែប្រទេសថៃក៏បានទាញប្រយោជន៍ពីផ្លូវរត់ភ្លើងនេះគួរឲកត់សម្គាល់ផងដែរពិសេសគឺថៃបានប្រើប្រាស់ផ្លូវរត់ភ្លើងនេះដើម្បីដឹកជញ្ជូនផលិតផលកសិកម្មរបស់ខ្លួនឆ្លងកាត់ទៅប្រទេសឡាវឈ្មោះទៅកាន់ប្រទេសចិនបានកាន់តែចាប់រหัสជាងមុនហើយគន្លងមកក៏មានអ្នកដំណើរពីប្រទេសចិនក៏បានធ្វើដំណើរឆ្លងកាត់ផ្លូវរត់ភ្លើងចិនឡាវនេះដើម្បីបន្តដំណើរឆ្លងមកកាន់ទឹកដីថៃផងដែរ